សម្រាប់បដាមានកិ ਲਾ ជាតិអបអរសាទរចម្ពោះក្រុមអុយ17កម្ពុជាដែលបានយកឈ្នះមកកៅ1ទល់នឹង0ដើម្បីឈរកម្ពុជារ៉ាំងនៃវគ្គជម្រុះពាន ASC អុយ17 Asian Cup បណ្ដោះអាសន្ន ក្រមជ្រើសជាតិអាយុក្រោម17ឆ្នាំកម្ពុជាបានទទួលបីពន្ធុបិនថែមក្រោយយកឈ្នះក្រមយុវជនអុយ17ម៉ាកៅ1.0នៃវគ្គជ្រើសជើងឯយុវជនអាយុក្រោម17ឆ្នាំទ្វីបអាស៊ីឆ្នាំ2025ប៊ីនីរិត្រីថ្ងៃទី21ខែតុលាឆ្នាំ2024ការប្រកួតទី2នៅពហុគលលឋានចិត្តអូឡ িম ពិកនេះ ក្រមគព្រៃជំទង់កម្ពុជាបានបដការនាំមុខក្រមអុយ17មកកៅ1310នៅវគ្គទី1ដែលធ្វើសម្ដែងដោយក ලා ករពើពីមករានៅនីតិ16ចូលដល់វគ្គទី2ម្ចាស់ផ្ទះកម្ពុជានៅតែព្យាយាមដាក់សម្ពាធតែมันអាចស្វែងរកក្របបាល់បន្ទាញ់ទៀតបាន ជាមួយចਿੰញំនះនេះដែរបានធ្វើឲ្យក្រុមជម្រើសជាតិអ៊ុយ17កម្ពុជាឈ្នះកម្ពុជាត្រង់បណ្ដោះអាសន្នដោយរកបាន6ពិន្ទុពេញក្រោយឈ្នះពីប្រកួតចប់គ្នានាំមកក្រុមជម្រើសជាតិអ៊ុយ17អាហ្វហ្គានីស្ថានដែលទើបយកឈ្នះក្រុមអ៊ុយ17ហ្វីលីពីន8-0ក្នុងការប្រកួតដំបងរបស់ខ្លួនកាលពីល្ងាចមិញដែលនាំមកអាហ្វហ្គានីស្ថានរកបាន3ពិន្ទុស្មើហ្វីលីពីន ទបៃម្ចាស់ផ្ទះកម្ពុជាឡើងឈុលកម្ពុជាតាំងឱកាសប្រចាំកឲ្យជុំផ្ដេចព្រាត់នៅមិនតាន់អាចសន្និវត្តបានឡើយតបតនៅសាល២ប្រកួតទៀតដែលត្រូវប្រជុំជាមួយក្រុមសុទ្ធតែខ្លាំងៗពលគឺត្រូវជួបក្រុមអ៊ុយ17អាហ្វហ្គានីស្ថាននៅល្ងាចថ្ងៃទី25ខែតឡានិងត្រូវជួបក្រុមអ៊ុយ17ហ្វីលីពីនថ្ងៃទី27ខែតឡាឆ្នាំ2024ខាងមុខដើម្បីកាត់សក្តានៃរោគបែកភិបឡើងទៅវគ្គបន្ត